Bạnជំរាបសួរអ្នកទាំងអស់គ្នាតាចឹងថ្ងៃនេះគឺខ្ញុំនឹងមកបង្ហាញអំពីរបៀបបំបែកត្រាយឬក៏បង្រួមត្រាយចូលគ្នាឧទាហរណ៍ថាត្រាយ C របស់យើងនេះវាពេញចឹងទៅយើងចង់កាត់ត្រាយដែលទំនេរហ្នឹងដាក់ចូលទៅក្នុងត្រាយ C ឬក៏ហៅថាត្រាយ window ហ្នឹងឲ្យវាមាន space ច្រើនជាងមុនបើសិនជាត្រាយ C នេះវាពេញឬក៏វាឡើងក្រហមអញ្ចឹងការប្រើប្រាស់លើកុំព្យូទ័ររបស់យើងហ្នឹងវាកាត់បន្ថយល្បឿនធ្វើឲ្យកុំព្យូទ័រយើងយឺតស្អិតគាំងអីជាដើមអញ្ចឹងដើម្បីដោះស្រាយបញ្ហាហ្នឹងគឺយើងមានត្រាយទំនេរឬក៏ត្រាយដែលសល់យើងព្រមវាចូលអញ្ចឹងដើម្បីព្រមវាបានយើងគ្រាន់តែ select កន្លែង DPC នេះមកប្រើ mouse menu ឬក៏ហៅថា mouse ខាងស្ដាំរបស់យើងហ្នឹងចុចលើ show more option ហើយយក manage បន្ទាប់មកចូលមកកន្លែង strong នេះមក select លើកន្លែង measurement នេះហ្នឹងវានឹងចេញកន្លែងផ្ទុកត្រាយឲ្យយើងបានឃើញហើយអញ្ចឹងមកវិធីសាស្ត្រហ្នឹងគឺយើងប្រើកន្លែងនេះអញ្ចឹងមកវិធីសាស្ត្រទៀតឬក៏មករបៀបទៀតយើងអាចប្រើនៅខាងក្រៅបានណាយើងប្រើ select លើកន្លែង DPC បន្ទាប់មក mouse menu ឬក៏មកខាងស្ដាំចុចលើ show more option ដែរហើយរកពាក្យ manage នេះមកតបមកចុចកន្លែងនេះដូចគ្នាចុចមកគឺវានឹងចេញកន្លែងត្រាយនឹងឲ្យហើយអញ្ចឹងនៅក្នុងការបង្រួមត្រាយហ្នឹងបើសិនជាត្រាយឆ្ងាយឧទាហរណ៍នេះត្រាយនេះយើងចង់បង្រួមត្រាយ 62G នេះឲ្យចូលជាមួយត្រាយ C គឺអត់បានទេហើយបើយើងបង្រួមត្រាយ D ឲ្យចូលអាហ្នឹងបានចាំមានន័យថាត្រាយដែលគៀកជាមួយត្រាយដែលយើងចង់បង្រួមយើងអាចបង្រួមបានតែបើស្ថិតនៅចម្ងាយឆ្ងាយពីគ្នាអត់បានទេចឹងខ្ញុំសាកឲ្យមើលចឹងដើម្បីកាត់ត្រាយឬក៏បង្រួមត្រាយនឹងឲ្យចូលគ្នាយើង select លើត្រាយ C ឬក៏ត្រាយ window ព្រោះយើងចង់ដាក់វាក្នុងត្រាយ C ហ្នឹង select លើវាមួយមកហើយចុចលើ mouse menu ជាធម្មតាវានឹងបើកកន្លែង extract នេះឲ្យដោយសារតែអត់មានត្រាយណាទំនេរមានន័យថាយើងបង្កើតត្រាយអស់ហើយអត់មាន space ទំនេរទេអញ្ចឹងគឺវាអត់ឲ្យទេនេះតើតាវាចេញពណ៌ខ្មៅបែបនេះអញ្ចឹងដើម្បីឲ្យវាធ្វើអញ្ចឹងបានយើង select លើវាមួយមកចុច mouse menu ហើយយកពាក្យថា delete មិន format ណា format ហ្នឹងគឺលុបទិន្នន័យដែលនៅក្នុងត្រាយហ្នឹងទេអញ្ចឹងសូមបញ្ជាក់ម្ដងទៀតបើសិនជាត្រាយរបស់អ្នកទាំងអស់គ្នាមានកម្មវិធីឬក៏មានឯកសារណាត្រូវចាំបាច់អី copy វាដាក់ចូល flash ឬក៏ copy ដាក់កន្លែងផ្សេងសិនទៅណាហើយបន្ទាប់មកចាំយើងព្រមត្រាយជៀសវាងការបាត់អញ្ចឹងដោយសារតែត្រាយរបស់ខ្ញុំទាំងពីរហ្នឹងគឺអត់មានទេអត់មានទិន្នន័យអីណាមួយចូលក្នុងទេគឺនៅស្អាតទាំងអស់អញ្ចឹងខ្ញុំមិនបាច់ចាំ delete ទេគឺខ្ញុំផ្ដាច់វាយកតែម្ដងមិនបាច់ format ទេខ្ញុំផ្ដាច់វាដោយប្រើ delete ខាងក្រោមផ្ដាច់វា yes ទៀតមក yes នេះអញ្ចឹងគឺផ្ដាច់ចេញពណ៌ខ្មៅហើយអញ្ចឹងដូចខ្ញុំនិយាយពីកន្លែងដើមវីដេអូមកអញ្ចឹងពេលណាដែលយើងចង់ព្រមត្រាយហ្នឹងឲ្យវានៅឆ្ងាយពីគ្នាចេះអត់បានទេណាចុច select mouse menu អត់ឲ្យទេអញ្ចឹងទី1គឺយើងត្រូវព្រមត្រាយដែលនៅគៀកសិន select លើវាមួយហើយចុចលើ mouse menu មកយើងយកពាក្យថា delete try delete វាមកបាទនេះនៅពេលណាដែលយើងលុបវាទាំងពីរហ្នឹងទៅគឺវាទាញទំហំពណ៌ខ្មៅហ្នឹងគឺវាចូលគ្នាទាំងពីរស្រេចតែម្ដងបន្ទាប់មកយើងអាច select មកខាងនេះមក select លើ try C របស់យើងហើយចុច mouse menu នេះវានឹងបើកអាហ្នឹងឲ្យមុខងារហ្នឹងឲ្យ select លើវាមក next អញ្ចឹងអាត្រាយដែលយើងទំនេរមិញគឺមានតែមួយហ្នឹងទេចុច next ទៀតមកចុច finish
chẳng viên nâng bầu châu này ta chẳng chẳng sạc mà mơ mất cứ châu ở lịch chẳng nằm bay tiên tranh vinh làm bay tiên tranh vinh cứ dương tròn tài sự lịch lơ trải xì nâng máu màu menu vô một lại nít lịch lơ viêm mũi trăm viên dù đã lại nít vì kẹn nia tầm hôm sân chẳng là bây giờ việc kẹn nia tầm hôm hỏi lệ đã việc ban đạn nít cứ chỉ lệ đã chạy mà nẹ bẹc đào nơi trải xì chẳng là bây giờ cuộc hạch máu cứ vì chạy trải xì nó bẹc đào tại ao trải na để dựng trong khát chẳng là bây giờ chạy lơ việc tới cứ mình toàn ban cạo chia trải mà rồi thế chẳng mới ở lỡ nước nông trải đó nhưng mà trong ban bẹc đào thế nhưng trong ban thầm học sập ấy chẳng nhầm lực tập pi này cháu nhưng đã học sập nhưng đã lại có mùi tọt máu nhưng lẹ vì máu trăm viên mà sợ bỏ tới lại đi chẳng cơ nhầm cắt bàn học sập chả học sập trí học sập pi chi chia nữa bây giờ cho một năm đấy refresh về muối hot khởi thế chứ bên này thà việc toàn cả chia trải bình lên thế làm bài cả chia trải bình lên dương trời ta sẽ lệch lơ về muối chị lơ màu menu hơi vô biệt thà nhú lại máu hai chị lơ nịch máuต่อมาหลายเนี่ยមានត្រូវកែប្រែទៀតទេចិត្តនិចទៀតមកនៅក្នុងកន្លែងលេខរបស់វាលេខត្រាយឬក៏អក្សរត្រាយយើងអាចបដូរបានណាបដូរពីណាក៏បានដែរគឺវាមានលេខរៀងពី A រហូតដល់ Z តែឃើញថានៅក្នុងហ្នឹងគឺអត់មាន C ទេដោយសារតែ C ហ្នឹងគឺជាត្រាយ C ឬក៏ត្រាយ Windows ដែលបានរៀបចំរួចបាត់ដែរហ្នឹងត្រាយមេអញ្ចឹងបន្ទាប់ពីត្រាយ C ហ្នឹងយើងរើសត្រាយឈ្មោះមួយណាក៏បានដែរនៅក្នុងហ្នឹងអញ្ចឹងត្រាយដែលខ្ញុំផ្ដាច់ពីវីដេអូដំបូងមិញគឺត្រាយ 10 អញ្ចឹងខ្ញុំដាក់ថាត្រាយ H អីចឹងអញ្ចឹងចុច next អីចឹងទៅ next ទៀតមកនេះបាទអញ្ចឹងចូលមកមើលទៅលើកន្លែង PC ឬក៏ Windows Explorer នេះគឺបានដាច់មកហើយបានត្រាយនឹងមកហើយចឹងនៅឃើញថាត្រាយ C របស់យើងគឺមានទំហំដល់ 70G ដែលតនេអញ្ចឹងយើងអាចទៅឡើងកម្មវិធីផ្សេងឬក៏យើងអាចទុកឲ្យវាទំនេបែបហ្នឹងឲ្យវាកាន់តែច្រើនកាន់តែល្អព្រោះត្រាយ C នេះដោយសារតែត្រាយ C ពេលដែលយើងបើកកម្មវិធីឬក៏លេងហ្គេមឬក៏ធ្វើអីមួយគឺវាតាក់ទងជាមួយត្រាយ C ហ្នឹងកាលណាថាត្រាយ C ហ្នឹងវាពេញវាឡើងក្រហមអញ្ចឹងវាធ្វើឲ្យកុំព្យូទ័ររបស់យើងក៏កាន់តែមិនល្អទេគឺកាន់តែស្អិតកាន់តែដំណើរការយឺតយ៉ាវជាងមុនកាំងអុកអីយើងពិបាកអញ្ចឹងត្រូវតែຕົកត្រាយ C ហ្នឹងរៀងធំតិចដើម្បីកម្មវិធីផ្សេងដើរនៅលើកុំព្យូទ័រវាស្រួលអញ្ចឹងការប្រវែកការប្ររួមហើយការប្រវែកគឺមានតែប៉ុណ្្នឹងទេហើយក៏អត់មានប្រើកម្មវិធីក្រៅពីកម្មវិធីរបស់ Windows ដែរនេះគឺជាកម្មវិធីរបស់ Windows ផ្ទាល់តែម្ដងអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងមើលវីដេអូនឹងហើយធ្វើបានគ្រប់គ្នា